រដ្ឋបាលរាជធានីភ្នំពេញជូនដំណឹងអំពីការបញ្ជាយានយន្តគ្រប់ប្រភេទជាបណ្ដោះអាសន្ននៅក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតនៅក្នុងថ្ងៃទី15ថ្ងៃទី16និង17ខែកក្កដាបងប្អូនជាទីគ្រប់ប្រាប់អានប័ណ្ណជូនទៅតាមការបញ្ជារដ្ឋបាលរាជធានីភ្នំពេញនឹងរៀបចំបញ្ជា ចំពោះបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរនៅលើផ្លូវសំខាន់សំខាន់ទាំងនេះនឹងដើម្បីកម្អល់កកស្ទះចរាចរណ៍និងពិបាកនៅក្នុងការធ្វើដំណើរចំពោះការធ្វើការឃោសនាបោះឆ្នោតថ្ងៃចុងក្រោយគឺចាប់ពីថ្ងៃទី15 16និង17នៅក្នុងអំឡុងខែកក្កដានេះផងដែរដូច្នោះកុំអោយប្រិយមិត្តរបស់យើងរង់ចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទាន រដ្ឋរដូវការនីការបោះឆ្នោតបានឈានជើងចត់ចូលមកដល់រដ្ឋបាលរាជធានីភ្នំពេញបានចេញសេចក្តីជូនដំណឹងដើម្បីអំពីការបញ្ជាយានយន្តគ្រប់ប្រភេទជាបណ្ដោះអាសន្នអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងដំណែងរាជការពីនេតិកាលទី7ខែនេះតទៅនឹងមានការបោះឆ្នោតនៅក្នុងនោះផងដែរ គឺสําหรับការឃោសនាវិញគឺចាប់ពីថ្ងៃទី15និង16ដល់17ដែលការឃោសនាគឺជាយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាជរយៈពេល3ថ្ងៃនេះមានគណៈបកប្រជាជនកម្ពុជាធ្វើនៅក្នុងថ្ងៃទី15គណៈបកក្មកអភិវឌ្ឍសេតកៃធ្វើនៅក្នុងថ្ងៃទី16និងគណៈស្ត្រីតាមបីស្ត្រី នឹងធ្វើនៅក្នុងថ្ងៃទី17លើកពេលខាងមុខនេះការជួញដំណឹងរបស់រដ្ឋបាលរាជធានីភ្នំពេញតាមបី តាមកុំអោយមានការកក់ស្ទះចរាចរណ៍ប այ យងទៅតាមសេចក្តីជូនដំណឹងសេចក្តីអំពីការបញ្ជារដ្ឋបាលរាជធានីភ្នំពេញសូមជំរាបជូនដំណឹងដល់សាធារណជនមេត្តាជ្រាបជ្រឿដំណឹងថានៅក្នុងអំឡុងពេលខូសនាឬក៏យុទ្ធនាការរោគសម្ងៃឆ្នោតនិងដើម្បីបោះឆ្នោតជ្រើសតាំងតំណាងរានេតិកាទី7ឆ្នាំ2023នៅក្នុងថ្ងៃទី15ដល់16ខែកក្កដា ដល់ថ្ងៃទី17ខែកក្កដាគឺមានคณะបតនយោបាយចំនួន3នៅក្នុងចំណោមបាក់ទាំង18ដែលបានស្នើសុំគណៈកម្មាធិការរៀបចំការបោះឆ្នោតនៅរាជធានីភ្នំពេញដើម្បីជួបជុំសមាជិកសមាជិកានៅដង្ហែក្របួនគោលស្នើរបស់រោគសម្ដីឆ្នោត នៃរាជចិត្តនេះភ្នំពេញរួមមានដូចតទៅនេះទីមួយនៅក្នុងថ្ងៃទី15ខែកក្កដាឆ្នាំ2023នឹងមានចំនួនមួយគណៈបកគឺគណៈបកប្រជាជនកម្ពុជានឹងរៀបចំជួបជុំសមាជិកសមាជិការបស់ខ្លួននៅនឹងទៅតាមទីតាំងឬក៏ទៅតាមបណ្ដាខណ្ឌទាំង14ដោយចូលរួមសរុបចំនួនប្រមាណជា 26000នាក់នៅក្នុងការដង្ហែក្បួននៅក្នុងនោះមានរថយន្តចំនួន190គ្រឿងម៉ូតូចំនួន280គ្រឿងនិងក៏ដូចជាម៉ូតូចំនួន12200គ្រឿងតាម3ខែក្បួនឃោសនានៅលើដងវិថីនឹងផ្លូវមួយចំនួននៅរាជធានីភ្នំពេញនៅក្នុងថ្ងៃទី16ខែកក្កដាឆ្នាំ2023គឺមួយបាក់ទៀត គឺមួយដូចជាប៉ខ្មែរអភិវឌ្ឍសេតក័យនិងរៀបចំជួបជុំសមាជិកសមាជិកាកណ្ដារបស់គណៈប៉ដែលស្ថិតនៅក្នុងផ្ទះលេខ3ផ្លូវលេខ10បូរីមនដានីຫນຶ່ງក៏ដូចជានៅក្នុងគម្រោងទី22ភូមិស្រះអំ ্বল សង្កាត់ស្នោខណ្ឌកំបោនៃរាជធានីភ្នំពេញដែលមានអ្នកចូលរួមប្រមាណជា200នាក់បន្តមកនៅវិលៀមម៉ောင်ប្រមាណជា8.00នាទីនិងមានការហាយចាញ់ ពីទីគណៈកណ្ដាលរបស់គណៈបាក់តាមផ្លូវក بية និងរួមទាំងបតស្ដាំចូលមកតាមមហាវិថីជេញជេញនិងបន្តដំណើរតាមបតឆ្វេងឆ្លុះទៅកាន់ភូមិព្រៃតារួចធ្វើដំណើរឆ្លុះទៅកាន់ផ្លូវជាតិលេខ4និងបន្តដំណើរតាមមហាវិថីចំចៅរហូតដល់តូបពង្រររួចក៏បតស្ដាំចូលតាមតូបពង្ររ នៅក្នុងក្បួននោះក៏មានការសម្រាកថ្ងៃត្រង់នៅตำบลសាទูลពងរ៉ូនៅក្នុងវិលៀមម៉ោង14:00នាទីក្បួននឹងហើយនឹងបន្តឆ្ពោះទៅក្នុងបូរីភពថ្មីចម្ការដូងនឹងបត់ស្ដាំចូលទៅតាមផ្លូវទំនប់7មេការហូតដល់ផ្លូវទំនប់7មេកាបត់ស្ដាំនឹងឡើងទៅតាមស្ពានប្រែកជ្រែកនឹងបន្តមកក៏ធ្វើដំណើរតាមផ្លូវចម្ការដូងគឺផ្លូវលេខ 217នឹងមកដល់ចំណុចរង្វង់មូលគូស្រូវរួចហាយកបတ်ស្ដាំទៅតាមផ្លូវ104នឹងឈូសទៅរកក្រវាត់ក្រុងផ្លូវក្រវាត់ក្រុងទី3នឹងបတ်ស្ដាំទៅតាមបណ្ដាផ្លូវក្រវាត់ក្រុងទី3នឹងឈូសទៅផ្លូវជាលេខ3រួចកបတ်ស្ដាំនឹងធ្វើដំណើរតាមផ្លូវជាលេខ3ដល់កែងនឹងផ្លូវភូមិកប្លុក នឹងបត់ឆ្វេងនិងឈ្មោះទៅការផ្លូវលំភុំកតខាងជើងនឹងឈ្មោះទៅការផ្លូវជាលេខ4រួចបត់ស្ដាំតាមផ្លូវជាលេខ4និងក៏ដូចជាបត់ឆ្វេងត្រឡប់ក្រោយមករົບវិថីឆ្នេះឆ្នេះនឹងបត់ឆ្វេងចូលមកទិសដកាកណ្ដាលរបស់ប៉ាវិញតែម្ដងដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង